Lenny. Lenny the ocean. ខ្លាំងដល់ទៀតខំលៀបម្សៅលឹងចិត្តអស់មកដល់ផងហើយអូនំនេះសោះប៉ះលួចមកអញឡូវហើយកោះទៅមើលបើមកទៅនោះធ្វើល្ងងទៀតបាទពួកអាចែចង់ស្អាតដែរនេះនិយាយទៅចង់ស្អាតដូចជនជាតិគេដឹងចង់ស្អាតដូចជនជាតិគេស្អីទេស្អាតដូចជនជាតិយើងទៅគេស្អាតបែបគេយើងស្អាតបែបយើងទាំងនេះមានចិត្តនិយមសោះឃើញស្អាតរត់ខ្ទយដងធ្វើដូចមិនដឹងគេធំសាបយើងណាចាប់ហើយអីក៏ស្អាតម្ល៉េះអូយខ្លួនខ្លួនអស់ប្រហែលប្រាស់ស្អីសុំមើលគ្នាតិចមើលងាប់ឃ្លីគេឡើងសោះហើយឡើងក្អូបនាងអើយអេបានអីប្រើកាត់តិចមើលខ្ញុំធ្វើខ្លួនសាដល់ហើយហើយបាញ់ខ្ញុំឃ្លីទៀតនេះខ្ញុំប្រើលេលៀបធ្លាក់សាម៉ុនហ្វ្រាយនេះធានាតែគុណភាពប្រសិទ្ធភាព 100% គេប្រើម៉េចលេលៀបធ្លាក់សាម៉ុនហ្វ្រាយប្រើមួយថ្ងៃបាត់ក្លិនធ្លាក់ប្រើ3ថ្ងៃបំបត្តិសាងធ្លាក់ធ្វើឲ្យធ្លាក់សស្អាត 100% ហ្មងលេលៀបធ្លាក់សាម៉ុនហ្វ្រាយតោះតែប្រើបើចង់បានធ្វើម៉េចបើចង់បានលេលៀបគ្នាសាម៉ុនហ្វ្រាយយកទៅបោះដុំលក់រាយឬក៏ទិញយកទៅប្រើតែតួងតាមលេខទូរស័ព្ទនេះលេលៀបគ្នាសាម៉ុនហ្វ្រាយធានារឿងឃ្លាស្អាតមែនមែនតើឃើញខ្លួននឹងក្អូបហើអាមែនហ្នឹងហើយអូយថ្ងៃមុនបានពោះស្អាតស្អាតបង្គួយថតតុកជាមួយម៉ែអើយវាយូរឡើងសាហាវមើលគាត់ថតជាមួយអាគុណនឹងមើលមកអាគុណឈុតនេះបានតែប្រហែលវាយូរ2-3វាយូរហ្នឹងឡាឡាអូយយើងអាចជួបជាមួយអ្នកឯងឯងខ្លឹមសាសាហាវស្ដាប់ដៃមើលខ្លួនអីអត់យីបាទធំខ្លាំងមែនតាយោបាទស្អីប្រៅនោះនេះលេលិកគ្លីសមុនស្រៃបកាយជួយម៉ាយអូយយើងជឿហើយព្រោះពួកនេះឯងអត់មានក្រិននេះទៀតសោះបកាយណា
Tôi nhìn tớ muốn ăn nát. Ta. Cái gì còn lo mà lấy? Thật tập lấy chuyện xong. Bắn cái đó. No. នឹងខ្ញុំមីងដុល្លារឥឡូវនេះយើងមានឆានែល YouTube ថ្មីមួយទៀតដែលមានឈ្មោះថារតនាវិបុលបងប្អូនបងប្អូនកុំភ្លេចជួយ Subscribe និងដាក់សញ្ញាកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗមុនគេអរគុណជម្រាបលាបាយបាយ